ាទខ្ញុំបាទម៉ៃកមុកសូមគោរពជំរាបសួរចំពោះបងប្អូនដែលជាសប្បុរសជនទាំងអស់រួមទាំងទស្សនិកជនទាំងអស់បាទហើយបងប្អូនទាំងអស់គ្នាក៏បានទស្សនានៅខ្សែវីដេអូរបស់ក្មេងស្រីដែលមានអាយុ13ឆ្នាំបាទហើយកំពុងតែលក់ត្រីហើយដែលមានឈ្មោះថាស្រីណៃបាទជួយនៅឪពុកម្ដាយដើម្បីរកនៅប្រាក់ចំណូលបាទបងប្អូនក៏បានដឹងនៅប្រវត្តិខ្លះៗដែរបានទៅទីនោះផ្ដិតយកនៅទស្សនីយភាពនិងជីវិតពិតរបស់ក្មេងស្រីនេះដោយសុភាពគឺពុតៈបាទហើយក្មេងស្រីនោះបាទគឺមានប្រវត្តិយ៉ាងកំសត់ណាស់ហើយប្រវត្តិរឿងរ៉ាវទាំងអស់នោះគឺបងប្អូនទាំងអស់គ្នារងចាំទស្សនានៅខ្សែវីដេអូដើមខាងមុខដែលទៅផ្ដិតយកដោយសុភាពហើយនិងពុវត្តបាទហើយក្មេងស្រីនេះបានទទួលនៅថវិកាជាដំបូងហើយនឹងជាលើកទី2របស់បងនឹងឲ្យបងស្រីបងស្រីសុភាពនិងបងសុកស៊ីមបាទហើយឥឡូវនេះគឺថវិកាទី3ដោយបងទឹកសាវីបាទអរគុណបងច្រើនអរគុណក្រៃលែងបាទក្នុងការមានទឹកចិត្តហើយចំណាយនៅទឹកលុយបើសិនជាយើងមានតែទឹកចិត្តយើងមិនមានសកម្មភាពអ្វីទេក្នុងការលះបង់នោះទុកជាគ្មានទឹកចិត្តដូចគ្នាបាទឥឡូវយើងបានបញ្ចេញនៅទឹកលុយចំនួន100ដុល្លារដើម្បីជួយឧបត្ថម្ភដល់ក្មេងដ៏កំសត់នេះហើយប្រវត្តិរឿងរ៉ាវផ្សេងៗនឹងមានជាលំអិតដែលបានសាកសួរប្រវត្តិពិតៗដោយរវុតបាទហើយចំណាយសុភាពវិញបាននាំរវុតឲ្យទៅទីនោះហើយនឹងមាននៅឱកាសដើម្បីសាកសួរព្រោះនេះជាលើកដំបូងរបស់រវត្តដែលបានទៅទីនោះដើម្បីសាកសួរនៅដំណឹងផ្សេងៗបាទហើយបងប្អូនទាំងអស់គ្នាបើឃើញនៅខ្សែវីដេអូទាំងអស់របស់រវត្តក្តីរបស់សុភាពក្តីរបស់ខ្ញុំក្តីក៏សូមជួយចែករំលែកបាទដើម្បីឲ្យបានដំណឹងនេះផ្សព្វផ្សាយទៅបានទូលំទូលាយហើយនឹងបានទៅដល់សប្បុរសជនឬក៏បងប្អូនទាំងអស់ដែលចង់ដឹងចង់ឮចង់ជួយអាណិតអាសូរទៅដល់ពួកគាត់អាចមានឱកាសទំនាក់ទំនងមកខ្ញុំគឺ Charlie Michael Mock ហើយនឹងលេខទូរស័ព្ទ 980-636-3734 ហើយនឹងនេះគឺជាលេខទូរស័ព្ទរបស់រវុតហើយនឹង Facebook របស់រវុតហើយនេះគឺជា Facebook របស់សុភាពគឺផេងសុភាពហើយនឹងលេខទូរស័ព្ទរបស់សុភាពសូមបងប្អូនទាំងអស់គ្នាទំនាក់ទំនងតាមការគួរបាទបាទបងប្អូនមើលនៅខ្សែវីដេអូទាំងអស់នេះមានការចាប់អារម្មណ៍និងមានទឹកចិត្តចង់ជួយគាំទ្រក៏សូមជួយចុច Subscribe ម្នាក់មួយហើយកុំភ្លេចចុចសញ្ញាកណ្ដឹង Notification ដើម្បីទទួលបាននូវដំណឹងថ្មីៗដែលពួកយើងខ្ញុំទាំងអស់គ្នា Upload ចូលទៅក្នុង YouTube Channel បាទអញ្ចឹងក៏សូមអញ្ជើញបងប្អូនទាំងអស់គ្នាទស្សនានៅប្រវត្តិរឿងរ៉ាវដ៏កំសត់របស់ក្មេងស្រីនេះដែលចូលទៅសាកសួរនិងទៅផ្ទាល់សាកសួរនៃជីវិតពិតរបស់ក្មេងស្រីនេះដោយរវុតបាទសូមទស្សនាទាំងអស់គ្នាហ្នឹងហើយពូឃើញមានពូក្មួយអត់ខ្លាចទេបងអត់ខ្លាចទេមិនតែពូខ្លាចហើយហ្នឹងពូផលិតទេពូអីព្រួយពូផលិតហើយគេលក់បកឡោមកអានពូ15000បាទ15000ហ្នឹងបានពូមកនៅដល់ហើយដល់ហើយណាហើយចោលសួរអស់ហើយណាចង់ទុំទុំនោះមក1គីឡូប្រហែលទុំ30000ទុំទុំនោះ1គីឡូ30000បាទសួរទៀតចងចោះចង1គីឡូប្រហែល10000
10000ចុះកំពឹស1គីឡូម៉ាន13000ចុះត្រីកសោះនេះ1គីឡូម៉ាន15000ដឹងអស់មួយណាយើងដឹងតម្លៃទាំងអស់ណាឆ្លាតមែនតើមើលហើយឈ្មោះអីមើលគូសួរឈ្មោះបាយមកមិនណាមើលគូសួរមើលមុខដូចណាមុខញុំស្រស់ហ្នឹងអីអៀនអៀនអួយហើយមានអាយុប៉ុន្មានហ្នឹងមកហើយ13ឆ្នាំ13ហ៎ចា13ឆ្នាំឈ្មោះគួយដែរឈ្មោះសេនិចចាបាយមកមកគូតិចមើលគូសួរមើលមុខដូចណាឈ្មោះសេនិចអាយុ13ឆ្នាំចាហើយមានទៅរៀនអត់ចាចឹងមកលូនេះគឺវាកងទេចឹងចាទៀតណាទីម៉ានទៀតណាទីផលទៀតនៅសាលាណាដែរមើលចឹងអាយុបតៃអួយទៀតខ្ញុំនៅទាំងចានហ្នឹងពេលចាញ់នៅណាហើយហើយពេលទៅរៀនដើរទៅជីកងនោមានកងជីកណាចាដើរទៅឆ្នាំកងពីកំដីវាយមកលោរនៅទៅនេះជីកហើយក៏ឡាក់មកឡាក់មកបន្តអានេះមកលេងមកជីកជីកបកែអត់ទេសិតកែអត់ទេទៅមកអត់ទៅបកែហើយលោកមួយលោកនេះអឺអីវ៉ាន់ទាំងអស់នឹងចូលពីណាមកវិញអូយកមកដល់ហ្នឹងហ្មងអញ្ចឹងហើយវិញគេបោះឲ្យដល់ហ្នឹងហ្មងហើយពេលយើងអ្នកទទួលយកមកលក់ឬក៏ម៉ាក់អ្នកទទួលយកមកលក់ឬក៏យាយអ្នកទទួលយកមកលក់អូអញ្ចឹងក្មួយគាត់ណាអង្គុយតែលក់ហ្នឹងហើយហើយអានេះរបស់យាយខ្ញុំបោះម៉ាក់ខ្ញុំអូខ្ញុំបោះម៉ាក់ផ្ញើមកលក់ដែរផ្ញើឲ្យកូនលក់ឲ្យតែពេលចំណេញទៅចាយកូនខ្លះអត់ចុះហើយ10000ហើយ10000ដែរអត់ដែរអត់ឯងលក់លក់ចឹងទៅជួយទៀតពុកញ៉ាហើយក្មួយឯងលក់លក់អស់ចឹងទៅចំណេញឲ្យលុយទៅយាយឬក៏យកខ្លួនឯងឲ្យយាយមកទៅយាយចាហើយយើងសុំយាយចាយវិញចាចឹងតែទៅរៀនយាយឲ្យមួយថ្ងៃបានចាអាយ5000 8000ហើយ5000 8000ចាយគាត់ណត់ចាយគាត់ណត់អត់អងអស់ហើយចាអត់ហើយអត់ទុកសំខ្លះទេអត់ដកសំ1000ទេ2000ទេសំតែសំដែរសំបានមិនហើយមានកូនជូបអត់មានតែមិនកុំសំបានអត់ដឹងទេតបបមិនដឹងតបកូនជូបមិនដឹងអីសំលុយទិញអីគេសំលុយទៅធ្វើតធ្វើគេធ្វើម៉ូតូមកមានម៉ូតូទៀតតូចខូចតូចគេខូចបានមកវិញណាពូសំលុយមកវិញណាកំអៀនមើលហើយម៉ូតូគេខូចម៉ូតូអាវីវ៉ាវីវ៉ាវីវ៉ាហើយខូចអត់ទាន់បានយកទៅជាងអញ្ចឹងអីមកជិះម៉ូតូដែរ3 10ឆ្នាំហើយបើធ្វើអស់ម៉ានអូខែ100000 អូ100000 200000ចាខូចអីគេ
អត់ទេម៉ូតូនឹងវិធាកចេះតែវាអត់សូវស្អាតទៅឲ្យគេដាក់រៀបចំមកឲ្យគេចាំឲ្យដាក់វាស្អាតទៅហើយវាខូចដឹងហើយនិយាយចាប់មកម៉ែបានបន្តពីខ្ញុំសួរទៅកាន់ក្មួយស្រីអំពីសុខទុក្ខគាត់ខ្លះឥឡូវនេះលោកយាយមួយស្រីក៏បានជើញមកដែរអានេះសុតាបាទអញ្ចឹងខ្ញុំចង់សួរលោកគាត់បន្តិចអំពីសុខទុក្ខភាសាថ្ងៃនេះគឺខ្ញុំមានថាការឧបត្ថម្ភពីបងប្រុសសវីបាទតែគាត់មានចិត្តអាណិតក្មួយស្រីនិចបាទលើថាក្មួយស្រីចង់បានដើមទុនដើម្បីទៅពរិជ្ញមុខរបរឲ្យកាន់តែធំជាងនេះបន្តិចហើយដូច្នេះឃើញបងសវីគាត់មានចិត្តអាណិតថាក្មួយស្រីគាត់នៅក្មេងហើយគាត់មានចិត្តចង់លុបដោពរិជ្ញមុខរបរអញ្ចឹងហើយគាត់មានចិត្តស្រឡាញ់អាណិតគាត់បានផ្ញើថាការតាមខ្ញុំដើម្បីយកមកជួយក្មួយស្រីប៉ុន្តែមុនពកលថាការឲ្យខ្ញុំសួរនាំបន្តិចទៀតបាទដើម្បីឲ្យពុកម៉ែបងប្អូនបានចឹងពីសុខទុក្ខរបស់គាត់ហើយមកជួយអស្ចារ្យផងដែរដោយសារខ្ញុំអង្គុយចាំហោងទៀតព្រោះកន្លែងនេះជាទៀតអំពុមីទៀតបាទជំរាបសួរអំចាចាជំរាបសួរបងប្អូនបាទអឺលោកអំត្រូវជាយាយរបស់មួយលេខនេះហ្នឹងអំចាចៅបកើតត្រូវចៅអំបកើតចាអញ្ចឹងហើយអំមានឈ្មោះដែរខ្ញុំមកចាន់នីចាន់នីចាយូរមកហើយអ៊ំ51ហ្នឹងចឹងខ្ញុំហៅអ្នកមីងបាទចាចោះលោកពូខ្ញុំឈ្មោះមមសុខុនបាទយូរ60ហ្នឹងណា60បាទហើយចោះរងៃលោកពូគាត់ប្រកបកិច្ចការនិយាយដែរបងបងចៅទៅទីໃດបាទគាត់វាបាក់3ឆ្នាំតដៅរួចមកអូនបាទហ្នឹងហើយខ្ញុំចៅទៅទិញត្រូវយកហ្នឹងដើរទៅទិញតិចយកឲ្យចៅរួចព្រមបានលុយទិញឆ្នាំកដោបអូនបាទគាត់ជឿគាត់ចាប់ជាងហើយជឿហ្នឹងហ៎បាទហើយតែទៅទិញពីណាមកវិញទិញអ្នកខ្លះងរបានគាត់ទៅទិញមកថ្មីទៅអូនតិចមកដឹកទៅឲ្យគាត់ដឹកយកមកឲ្យចៅលុះហ្នឹងបាទ4 10គីឡូ4 10គីឡូបាទអញ្ចឹងមីងប្រកបការងារអីដែរខ្ញុំមើលចៅនៅផ្ទះមើលចៅណាចាចេះឈឺដែរអូនឈឺចង្កេះអីចាស់ឈឺខ្នងឈឺអីកសាយជាប់អញ្ចឹងលោកត្រូវលោកអីគាត់នេះគឺពឹងទៅលើតាចៅចាពឹងចៅហ៎ឲ្យជួយហ៎អត់បានរៀនសូត្រផងណាទុកទុកជួយរៀនដែរជួយទៅត្រូវផ្លែអត់បានរៀនសូត្រអឺមិនចេះលុបអត់លុយទេចេះឲ្យចៅលុបណាអូនបាទទៅឆ្នាំនេះតាហូបតាមកចេះជឿជឿតិចមកចាប់ជឿថ្ងៃតិចហើយវាណាឆ្នាំមិនលេបរហូតណាអូនបាទខែទៅមួយខែហើយលេបឆ្នាំក៏ចាប់ជឿគាត់ពីហាវាចកេះហ្នឹងណាបាទហ្នឹងហើយអញ្ចឹងគាត់គាត់លោដោជេគាត់មានបានទៅរៀនបានរៀនឥឡូវរៀងតាំងពីនេះក៏អត់បានរៀនណោះត្រាក់ទី7ដែរចាអូនរៀនបកាយណាបើណាយើងវាលុយអត់សូវមានអញ្ចឹងហើយចេះប្រោចៅឲ្យមលុះណាអូនបើយើងមានគ្រប់គ្រាន់ហ្នឹងមកឲ្យកូនចៅមលុះអញ្ចឹងដែរហើយយើងទទួលហ្នឹង
គាត់ខ្ញុំសួរមិញថាសេនិកថាគាត់វ៉ាកងវ៉ាកងហៀតអាយមកពីថាវ៉ាកងមកខែនោះយើងណាប៉ុណ្ណារៀនអើលោកហៅថាបានចៅណាអូនបានចៅជួយហូរចាប់បោះស្រ័យគាត់ឆ្នាំហ្នឹងចេះតែឲ្យកោហូបទៀងពេលហ្នឹងទៅក៏បានតែដឹកចៅទៅនេះណាអូនបាននិយាយថាតាមតាតាគាត់ដល់ហើយតាទីណាគាត់លោកពូសូមមកជិតមកជិតតាមយកបានសម្លេងឬចាហើយសូមខិតមកជិតហ្នឹងបាននិយាយថាអ្វីដែលជាការពិតបាននិយាយលើយើងឈឺអីអីមិនដឹកចៅទៅឲ្យខ្ញុំតែបានហើយតើបានទីចឹងហើយបតូនហ្នឹងដល់ដាក់អាស័យបានគាត់ដាក់បានទៀតអត់បានហើយជួយមកជួយអត់គាត់ការពីការមកជើងមកអាស័យសម្រាប់អត់ដើមហ្នឹងនេះជើងផងសម្រាប់អត់ដើមវិញវិញមកនេះហ្នឹងនេះការនេះទៅចឹងដែរទៅពេលទៅថាមកលេបលេបឆ្នាំសុំឆ្នាំទៅលេបទិញខ្លះគាត់ថាអត់នឹងជំងឺលើទៀតសៃវាហើយវាសៃទៀតសៃនេះចាសៃទៀតសៃទៅដល់យះ3ឆ្នាំហើយគាត់ចេះថាចាប់ចាប់ជើងវត្តជាខែជាក់ចាប់ញាវញាវដូចក្បិតចាក់គាត់ណាចេះចាប់ជើងកម្រើកគាត់កើតដូចយើងចេះទេគាត់ជើងគាត់ត្រង់ភ្លឹងមកបាទចាហើយអធិស្ឋានតិចខ្ញុំសួរពីខាងទឹកទឹកព្រោះឡានតិចចាចាំមកសេនិកទៅទៅណាមកឥឡូវវាដើរជួយព្រះជួយយើងនៅវិញជួនណាអត់មលុបអីហ្នឹងវាអត់សូវមានលុយទាំងដើមហ្នឹងចេះបារោយកូនដែរហ្នឹងព្រោះសារកូនចិនដែរហ្នឹងអីមានណាមានប៉ុណ្ណឹងឲ្យកូនទួយលក់ទៅអត់អត់មានលុយមានអីចឹងនិយាយចេះលក់អាហ្នឹងណាអូនបារោយកូនលក់ឲ្យទៅធ្វើការរោងចក្រធ្វើអីគ្នាអត់បានទៅចេះឈឺអូនកាលម៉ែតហូតលឺថាមកប៉ាលេងគ្នាលេងគ្នាយូរហើយលេងគ្នាយូរតាំងចោតពីម៉ែវាមកនៅមិនខ្ញុំរហូតប្រហមងាលខ្ញុំចាំរហូតចាលេងគ្នាហើយលឺតាអាចប៉ាទៅណាប៉ាលេងគ្នាបាត់ហើយទៅណាបាទមួយចុងដុំណាតាទៅទៅបាទមកនិយាយពន្ធការទៅស្វែងវាវាយមកវាយមកនៅពូចឹងអីហ្នឹងគេហៅថាស្រៀមវាអាចៅវ៉ាចៅវ៉ាតាក៏ប្រយឡើងទៅវាវាយមកវាវាយមកវាយតាចេះឥឡូវហ្នឹងតែគ្នាយូរអូនប្រដឹកមិនដៃប្រដឹកគេលេងគ្នាតាច់អស់យូរហើយអត់មានពាក់ព័ន្ធអីយ៉ាងណាខ្ញុំចាំតែចៅហ្នឹងណាកើតមកខ្ញុំយកមកចាំហ្នឹងក៏អត់វាអាចចាំអត់រួចយើងតែអត់ទៅមានមិនដឹងគេយកឲ្យលេងខ្ញុំចេញលុយឲ្យឆ្លងទៅលេងពេលកាលម៉ែតយូរហ្នឹងឲ្យវាធ្លាក់ឈាមតែអីយ៉ាងណាបាទបាទអញ្ចឹងទៅក៏ពេញខ្លាចខ្ញុំចៅនេះកាលហ្នឹងខ្ញុំទៅចាំបានចៅទៅមួយក្រុមខ្ញុំទៅខ្ញុំនៅតាកើតចាំទៅក៏យកលុយយកអីទៅតើគូវិញដល់ពេលកាលម៉ែទៅអីនោះទៅបាត់អស់ហ្នឹងងារកាលមកម៉ែវាឲ្យចេះដើរចេះដើររលួយអីចឹងណាមិនម៉ែហ្នឹងទៅកូនចៅមកខ្ញុំចាំរហូតមកទៅឥឡូវធំហើយហើយរៀននៅអង្គការនេះអង្គការគឺចាំរៀនបន្តជួយនិយាយថាជួយចាំកើតមកហ្នឹងគឺជួយចាំតែលោកគ្រូនេះចេះរៀនបកាយហ្មងលក់ដូរហ្នឹងចេះបោកអុយបោកអីណាចេះខំប្រឹងជួយរយយាយរអីណាបាទចៅហ្នឹងបើសិនបើសិនគាត់ជុំរៀងគួរឲ្យស្ដាយស្ដាយស្ដាយចាំថាគួរតែកុំ
ចាបើឲ្យគាត់ខ្ញុំមើលនេះមិនទៅលោកចាចាអូកម្មវិធីជួយបាត់ម្ដងចាទៅតឲ្យគាត់មានពេលលក់ពេលរៀនអញ្ចឹងណាបើតាគាត់នៅក្មេងគេថាធម្មតាចំណេះដឹងកាលណាពេលយើងពេលនេះអត់ទាន់ស្ដាយតែពេលយើងចាស់តិចទៅយើងស្ដាយហ៎បើថាយើងដើរទៅណាមកណាយើងអត់ស្ូវមានចំណេះដឹងយើងយើងចាំមកពេលចាចាបើថាយើងឆ្លាតយើងមានចំណេះគង់គួរអត់មានអ្នកណាបោកយើងបានទេគេចឹងនិយាយតែឲ្យចាំទៅរៀនទៅកុំឲ្យលក់ដូរចឹងចឹងឲ្យទៅរៀនហើយតាមធ្វើការឲ្យទៅជួយទុកយើងតាមឲ្យមកណាអូណាឲ្យចៅចូលរៀនចូលអីវិញណាណាអូចូលរៀនវិញណាអូឡូទិញកង់បានហើយព្រោះកង់ចាក់បាត់មើលហ្នឹងហើយឲ្យចៅទៅរៀនចាំមើលគេថាទិញ100បាត់ណាបានដល់មើលដល់ចៅហ្នឹងគ្រាន់ជិះទៅរៀនវាមុំបាទហ្នឹងហើយវាកង់វាមុំគេហ្នឹងអាចចឹងទៅចឹងទិញទុកឲ្យវាទៅរៀនទៅវាអត់រៀនអត់កើតទេមនុស្សអញ្ចឹងមកមកគាត់នៅដល់ទៅបាយទៅគាត់នៅនឹងដែរគាត់ចេញចូលនឹងមើលចាតមកតមកចឹងហើយគាត់អត់មានធ្វើកាយទេម៉ាក់ហ្នឹងគាត់ចេះឈឺវាដល់ឈឺផលលក់អាហ្នឹងដែរដែរបងគាត់គាត់ទៅមកគាត់មកផ្លាស់គាត់អត់ទៅតូបគាត់គាត់មកគាត់វល់តែឈឺណាតូបគាត់តែឡៃហ្នឹងទៅកាល់ម៉ៃរហូតហ្នឹងក្តាស់កាល់ម៉ៃនេះមានទាំងអស់ពេទ្យឈឺតិចតពេទ្យតពេទ្យដូចអត់គាត់ឈាមអូនអញ្ចឹងចេះវល់វល់ឈឺវល់ឈឺទៅទៅពេទ្យរហូតដែរណាតាមបានណាក្រាសំធន់ហ្នឹងនិយាយមើលអត់លុយណាអូនបើទៅមានលុយមានអីហ្នឹងដាច់អត់មានលុយមើលបងអូនហើយស្រីនិចមានបងប្អូនម៉ានអ្នកពីរណាអូនពីរណាស្រីមួយទៀតស្រីមួយទៀតអូនអូនអូនប្អូនប៉ុណ្ណាទៅធំទូយើងហ្នឹងបន្តិចហ្នឹងទូវាទៀតទូយើងស្រីនិចបន្តិចហ្នឹងហើយនិយាយខ្លាំងហ្នឹងអញ្ចឹងចាចាំមិនបាច់ថែសាពុំបាច់ទៅលើនិយាយឲ្យតាទេចាចាអត់មានអើទេអើទៅណាទៅណាបាត់ទៅអត់មានអើទេហើយមិនដែរណាមីងមើលទៅជាវាព្រៃការមើលចៅផងយើងសឹកសោយផងហើយតើយើងទុកខាងបាក់ខ្លាំងហ្នឹងម្ដងខ្លាំងអូនប៉ុនយើងនិយាយកើតធ្វើមិនចេះតស៊ូរអញ្ចឹងណាអូនយើងមិនដឹងធ្វើមិនបានតស្រីហើយធូរទេណាកុំឲ្យចង់អញ្ចឹងដែរណាអូនបានចៅរៀនបានអីឲ្យគង់គួរគេណាអូនចិត្តយាយយោហើយកន្លែងនេះយើងជួលគេឬក៏មិនអត់ជួលហ៎អូនចាប់ដាក់ហ្នឹងបើគេត្រូវការយើងរើទៅទៀតណាអូនអញ្ចឹងហ៎ចាយើងចេះចាប់ដាក់លក់ទៅចាចារូមរូមចាចារូមមិនស្គាល់មកគេចេះចាប់ដាក់អញ្ចឹងណាអូនរូអានេះបាទគេត្រូវការយើងរើទៅទៀតទៅអត់អស់លុយអស់កាក់អីទេលក់លក់ដាច់ទេលក់ដាច់ទេហើយនោះអត់ដាច់ជួនណាក៏ដាច់ទៅជួនណាក៏អស់ទៅអូនអើយរស៊ីឯងធ្វើប្រហុកធ្វើអីចឹងទៅនេះខ្ញុំឃើញតិចត្រីនេះបសល់យើងធ្វើមិនហើយដល់តែខ្ញុំនឹងគឺជួនណាបើຕົកយូរទៅក៏ប្រឡាក់វាទៅក៏ទុនសាច់ខ្លាំងទៅថាអីយើងអត់ណាមកអត់ទៅទៀតទៅទៀតទៅតែមីងមានចិត្តចង់ពរិជ្ជមុខរបរអីស្រីនិចយើងធំយើងតិចបើគាត់ឆ្លាតអញ្ចឹងខ្ញុំចង់ឲ្យចៅអត់ឲ្យអញ្ចឹងឲ្យមានអីរៀបរយបានតាមលុយអញ្ចឹងអញ្ចឹងមានលុយបានកើចង់ឲ្យចៅបានមុខរបរយើងធ្វើចំណឹងណាស់ណាអូនតែនេះចង់ទៅធ្វើអីទេចង់ធ្វើអីកូនចង់ចង់ទៅលុបអីធ្វើអីចិត្តចង់មើលពូពូធ្វើអីធ្វើនិយាយណាកូនណាទេនិយាយចិត្តកូនណាចាញ់មកចុះបើសិនឥឡូវខ្ញុំចេះវិញខ្ញុំឲ្យចំបល់ឥឡូវគាត់ថាជាងលក់នេះយើងអត់មានតូបអត់មានកន្លែងកលំទេចាគេណាមួយគេជួយឲ្យលក់ក៏យើងអត់មានមកលក់នៅកាតទេ
ចឹងបើសិនជាមានតូបមួយនឹងផ្សារឲ្យទៅនិចលក់អូអូអូនបានតូបបាត់ហីគាត់ថាអូបាទតូបមួយហ្មងដែរអត់ដែរដឹងហងដែរដឹងមួយបានដែរហ៊ានសួរទេកូនអើយឥឡូវបើចិត្តអ្នកមានចង់ជួយមួយស្រីនិចចាតែខ្ញុំគាត់ហ្នឹងតែមេចាចាចាទូលឆ្លាតតែខ្ញុំស្រស់ទៀតបាទអត់មកចៅក៏បានអូបានមុខបងហ្នឹងហើយបើមិនជាមានកោធ្វើនៅផ្សារហើយបើយើងជួលតម្លៃហ្មងបើយើងទិញតម្លៃហ្មងចឹងចូលលុយស្រីមួយណាហ្នឹងហើយហើយយើងដាក់ឲ្យគាត់ទៅជ្រលយើងទៅមកហើយព្រៃយើងស្រស់ស្រស់ទៅមកហ្នឹងហើយចឹងណាព្រោះកំណត់អស់នេះគឺខ្ញុំក៏បានទទួលការពឹងពាក់ពីបងស្រីចិត្តធននៅកាណាដាចាអរគុណច្រើនបាទហើយគាត់ថាក៏បានឲ្យខ្ញុំទទួលនាំមួយស្រីនិចចាចាចាឃើញវីដេអូបងតាំងចាគាត់មាននិស័យនាងមាននិស័យបាទហើយទៅពេលអញ្ចឹងគាត់ក៏បានឲ្យសួរចាហើយបើតូបផ្សារបើចង់លក់តូបនៅតូបទៅផ្សារណាវិញមិនផ្សារផ្ទាំងចាញ់4ណាអូនផ្សារផ្ទាំងចាញ់4ណាចាឥឡូវនាងអាចទទួលនាំទៀតចាទោះថាយើងជួលបន្តែមកចាហើយយើងគិតបាទអមានចាចាតូបលក់ត្រីហ្នឹងហ្នឹងហើយចាបាទហើយខ្ញុំនឹងនាំកម្លាំងនេះទៅប្រាប់អមនរបស់ចិត្តធម៌ចាចាបាទបើគាត់ផ្ដល់ថាយ៉ាងណាយ៉ាងណាគាត់ជួយយ៉ាងណាយ៉ាងណាគឺប្រាប់មកវិញបន្តែមុននឹងខ្ញុំទៅសួរគាត់នាងទៅសួរថាតូបហ្នឹងត្រូវជួលប្រហែលទិញប្រហែលចឹងណានាងចាចាហើយអាដើមទុនទៅលក់ត្រីលក់អីហ្នឹងប្រើអស់ហើយចឹងបាទបងថៃគេល្អដល់ថា200ឯងកូនថៃស្លូនថៃស្ពៀតអីចឹងណាបាទមានទិញគ្រប់សត្វបើហើយអាហ្នឹងល្អមកទៅស្លូនទៅស្ពៀតថៃអីចឹងណាអូនអាហ្នឹងបានលក់ទៅវាតែកែស្លូនទៅណាបែរនៅពេលដែលទូទាត់ថារឿងហ្នឹងក៏បានសម្រេចចាចាគ្រប់យ៉ាងទាំងអស់ចាហ្នឹងហើយអញ្ចឹងបើសិនជាខ្ញុំកិច្ចការហ្នឹងបានសម្រេចមែនហើយបងស្រីចិត្តផលក៏ជួយមែនហើយខ្ញុំត្រូវទៅថតវិនិច្ឆ័យទៅលក់នៅតូបផ្សារហ្នឹងទៀតចាចាចាដើម្បីបញ្ជាក់ពីការពិតជូនដល់ចាចាហ្នឹងហើយចាចាហើយមួយវិនិច្ឆ័យសម្រេចចិត្តយ៉ាងណាដែរគួយចង់ហ៎ចង់ចង់មានតូបលក់ត្រីល្អល្អហ៎ចង់ណាគួយណាហើយសុខចិត្តអត់បើសិនជាបងស្រីនៅកាណាដាជួយមែនសុខចិត្តហ្នឹងគួយអញ្ចឹងអរគុណអ្នកមីងមួយហ៎អរគុណទៅពេលហ្នឹងបងទៅពេលអរគុណអ្នកមីងបាទបាទអញ្ចឹងខ្ញុំថាវីដេអូនេះគឺវែងតិចហើយអំពូមីងបាទភាសាថ្ងៃនេះគឺខ្ញុំទទួលបានការពឹងពាក់ពីសប្បុរសជនខ្មែរនៅសហរដ្ឋអាមេរិកទី1គឺបងប្រុសគិតសវីបាទដែលគាត់មានចិត្តមេត្តាករុណាចំពោះជនក្រីក្រចាបាទនេះអត់ខ្វិតខ្សោយនឹងចាស់ជរាផ្សេងផ្សេងដែលគាត់តែងតែផ្ញើថវិកាតាមរយៈខ្ញុំបាទចាយកទៅជួយទៅដល់ពួកគាត់បាទហើយថ្ងៃនេះគឺបងសវីក៏បានទស្សនានៅវីដេអូ Channel របស់បងអូនតាស់ហើយគាត់ក៏បានឃើញបងអូនសេនិចបាទជើងគាត់មានចិត្តអាណិតអសូរទៅដល់ក្មួយស្រីហើយគាត់បានផ្ញើថវិកាតាមរយៈខ្ញុំមកដើម្បីឲ្យក្មួយស្រីដើម្បីទិញត្រីមកថែមលក់ទៀតរីកមុខរបរឲ្យធំយ៉ាងហ្នឹងបន្តិចចាបាទគឺគាត់ផ្ញើថាបកាមកចំនួន100ដុល្លារបាទដើម្បីឲ្យទៅជាមួយត្រីនេះចាអរគុណបាទមីងបាទចាអរគុណច្រើនហើយបើហើយដំណឹងមួយទៀតគឺខ្ញុំនឹងទទួលនាំបងស្រីនៅកាណាដាចាបន្ទាប់ពីខ្ញុំនឹងទទួលដំណឹងពីអ្នកមីងអំពីការជួលតូបក្តីការទិញតូបក្តីហ្នឹងចាចាចាបាទអរគុណណាស់អូនបាទអញ្ចឹងអាក្មួយស្រីនិចអាថាវិការនេះគឺចំនួន100ដុល្លារណាក្មួយទេទទួលកូនបាទហើយពាក់លីមូសិនចាទទួលកូនពាក់កុំហើយអរគុណច្រើនអើយអូស៊ីមៀតតាមទីអញ្ចឹងអាខ្លួនឯងមកទឹកទឹកដោនលេងមកខ្លួនទឹកដោនហ្នឹងអឺអឺអញ្ចឹងអឺ
មួយទៅមួយទៅនិចនេះជាថវិកាចំនួន100ដុល្លារហ្នឹងណាហើយពូគាត់បានដូរលុយខ្មែរទេពូយកដុល្លារមកបងពូមកបញ្ញាបញ្ញាប់ហើយបោះបោះលោកតាសវីលោកតាទឹកសវីណាដែលជួយទៅដល់ចៅសិលិចដើម្បីបានធ្វើដើមទុនលក់ដូរឲ្យឈុំយ៉ាងនេះហើយមួយនេះពេលពេញជួយកូនលោកតាទៅវិញបាទសុខបាយបាទហើយសុខបាយចិត្តទេបាទសុខមួយអស់សុខមកបាទយ៉ាងណាមានពីបាយជូនពរគាត់ផងចឹងហើយគាត់រស់ស៊ីមានបានអាយុចិត្តវិញបានជួយចៅរស់ស៊ីមានបានខ្ញុំអោបានគាត់តាមជួយចឹងអូមានអីធៀបបានខ្ញុំប៉ុណ្្នឹងមួយត្រូវខំប្រឹងប្រែងហ្នឹងណានៅពេលដែលពូនាំដំណឹងនេះមកគឺពូនឹងតាមមើលមួយពូនឹងជួយក្មួយឲ្យក្មួយកាន់តែរីកចម្រើនហ្នឹងណាព្រោះពុកម៉ែបងប្អូនយើងនៅសហរដ្ឋក្តីទៅកាន់តាក្តីគាត់មានចិត្តធម៌មេត្តាណាចំពោះអ្នកតក់ស ாய் ហើយគាត់មានទឹកចិត្តល្អណាគាត់បានជួយប៉ុន្តែឲ្យតែយើងធ្វើដែរបើយើងមិនអាចថាយើងឆ្លោតតែធ្វើនេះប្រាប់ថាយើងបានធ្វើការមកយើងអាចធ្វើវិញវាទៅជាសិនចាខ្ចោលចាចាចាហើយនៅពេលអញ្ចឹងពួកគាត់ខកបំណងរួមទាំងខ្ញុំផងក៏ខកបំណងដែរហើយអ្វីដែលទិសដៅពួកខ្ញុំនេះគឺចង់ឲ្យតែអ្នកតក់ស ாய் នេះគាត់មានជីវភាពចាអត់ពូទីរីចម្រើនជាងនេះពួកខ្ញុំនឹងសប្បាយចិត្តហើយចាឲ្យចៅរហូតហូតអូបាទដូររហូតពួកគាត់នៅខាងនោះគាត់អញ្ចឹងដែរបាទអញ្ចឹងបើសិនជាអ្វីៗដែលនៃចំណងរបស់មួយទីនេះចង់ពរិញមុខរបរហ្នឹងហើយនឹងបានសម្រេចមែនហើយគួរធ្វើមែនគួរប្រឹងមែនរីចម្រើនមែនពួកខ្ញុំនឹងសប្បាយចិត្តពួកខ្ញុំនឹងរីករាយនៅក្នុងការនាំផលិតកម្មក៏ដូចជាព័ត៌មានទាំងនេះទៅជូនគាត់ចាមិញណាចាអរគុណបាទបាទខ្ញុំក៏សូមគោរពអរគុណទៅកាន់បងប្រុសទឹកសវីផងដែរបាទដែលគាត់មានចិត្តមេត្តាករុណាចំពោះអ្នកសត្វខ្សោយបាទជាពិសេសគាត់មានចិត្តអាណិតប្រដាល់ក្មួយស្រីនិចឧបត្ថម្ភថវិកាចំនួន100ដុល្លារនេះជួយទៅដល់ក្មួយស្រីនិចដើម្បីឲ្យគាត់ពង្រីកមុខរបរបន្ថែមបាទខ្ញុំសូមគោរពអរគុណនិងបួងសួងទៅដល់ទេវតាដែលបានគិតនៅលើលោកសូមប្រទានពរជ័យសិរីមង្គលពីបុលសុខបាទនឹងសុខភាពល្អយូរយឿនយូរនិងជាពិសេសជួបនឹងពុទ្ធពរទាំង4ប្រការគឺអយុវនៈសខៈបលៈ8គឺទៀតឡោបាទជួបម្ចាស់ជាមួយខ្ញុំនេះគឺបងទឹកសវីបាទបាទហើយក្នុងនោះខ្ញុំក៏វីដេអូនេះក៏ដល់ទីបញ្ចប់ផងដែរខ្ញុំពុទ្ធក៏សូមគោរពអរគុណដល់ទាំងពីរបងប្អូនទាំងអស់ដែលកំពុងទស្សនានេះផងបាទនឹងជូនពរសុខភាពអរទាំងអស់គ្នាបាទហើយជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណបាទសូមគោរពទៀតបាទThank you.